បាទ មានសូមលំអរកាយគោរពបាទក៏ដូចជាសូមស្វាគមន៍ពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទមកកាន់បាទការឲ្យតម្រុយឆ្នោតវៀតណាមប្រចាំថ្ងៃដែលយើងតែងតែហៅតែឆ្នោតយួនឆ្នោតយួនណាបាទបាទអញ្ចឹងសម្រាប់ថ្ងៃថ្មីនេះផងដែរបាទបាទមានក៏បានត្រៀមនៅលេខតម្រុយបាទថ្មីថ្មីដើម្បីមកចែកជូនដល់ពុកម៉ែបងប្អូនយើងយកទៅផ្សងសំណាងទាំងអស់គ្នាបាទអញ្ចឹងគឺថាបាទថ្ងៃទី13អីមួយមុនយើងបាទអញ្ចឹងមានក៏សូមចិត្តពុកម៉ែបងប្អូនយើងម្នាក់មួយណាបាទមុនឈានចូលទៅដល់ការតម្រុយសម្រាប់ថ្ងៃថ្មីឲ្យមានសូមចិត្តកុំភ្លេចបាទជួយចុចជាវនិងបើកសញ្ញារូបកណ្ដឹងមកកាន់ Channel មានម្នាក់មួយម្នាក់មួយផងបាទបាទអញ្ចឹងមានក៏ចង់នាំពុកម៉ែបងប្អូនយើងបាទទៅទស្សនាទាំងអស់គ្នាបាទណាបាទចង់ដឹងថាតម្រុយថ្ងៃចាស់ឲ្យមានឲ្យចូលអ្វីខ្លះណាបងប្អូនយើងបាទយើងទៅផ្ទៀងផ្ទាត់ទាំងអស់គ្នាតែម្ដងបាទអញ្ចឹងសម្រាប់ពីរលេខបាទពីរលេខគឺអត់មានឲ្យពុកម៉ែបងប្អូនយើងបាទនេះគឺជាតម្រុយថ្ងៃចាស់ឲ្យមានបញ្ជាក់សិនណាបាទបាទអញ្ចឹងពីរលេខគឺអត់មានឲ្យពុកម៉ែបងប្អូនយើងបាទនៅលេខបាទ35 82 05និងលេខ56បាទសម្រាប់3លេខគឺមានឲ្យ4 12និង6 37ណាបាទសម្រាប់អូខ្ទង់គឺមានឲ្យពុកម៉ែបងប្អូនយើងបាទអូនៅខ្ទង់30ហើយនិងខ្ទង់8បាទអញ្ចឹងកុំឲ្យខាក់ពេលយូរយើងទៅតាមដានទាំងអស់គ្នានៅលទ្ធផលម៉ោង4ល្ងាចណាបាទអញ្ចឹងនេះគឺជាលទ្ធផលម៉ោង4ល្ងាចបាទថ្ងៃពហុពុកម៉ែបងប្អូនយើងបាទបាទអញ្ចឹងឲ្យមានសូមបញ្ជាក់សម្រាប់ថ្ងៃពហុពហុរបស់យើងគឺនៅជួរទី3ណាបាទថ្ងៃពហុយើងគឺនៅជួរទី3បាទបាទអញ្ចឹងសម្រាប់បាទប៉ុស្តិ៍ A របស់យើងគឺចេញលេខ27បាទលេខធំគឺចេញបាទ496បាទសម្រាប់ប៉ុស្តិ៍ ហរបស់យើងគឺចេញ05ណាបាទលេខធំគឺចេញ145បាទហើយប៉ុស្តិ៍ B របស់យើងគឺចេញលេខ84បាទលេខធំគឺចេញ983បាទហើយនឹងប៉ុស្តិ៍ C របស់យើងវិញគឺចេញលេខ83បាទលេខធំគឺចេញ849ហើយនឹងប៉ុស្តិ៍ D ប៉ុស្តិ៍ចុងក្រោយរបស់យើងណាបាទគឺចេញលេខ83ដដែលបាទ832ប៉ុស្តិ៍បាទលេខធំគឺចេញ498បាទអូបានគុណចូលដល់ទៅ2ប៉ុស្តិ៍ B C បាទពុកម៉ែបងប្អូនណាបាទចូលសាហាវមែនទែនបាទប៉ុស្តិ៍ C ប៉ុស្តិ៍ D បាទដូចគ្នាតែម្ដងបានគុណគ្រប់ទឹកហ្មងម៉ែបងប្អូនយើងបាទអញ្ចឹងឃើញថាតម្រុយដែលមានបានដាក់ជូនពុកម៉ែបងប្អូនយើងនេះផងដែរបាទសម្រាប់ម៉ោង4កន្លះណាបាទគឺថាយើងចូលត្រង់មកគ្រាប់បាទយើងចូលត្រង់មកគ្រាប់បាទយើងចូល05បាទប៉ុស្តិ៍ហូមកគ្រាប់ណាបាទត្រង់ភ្លឹងតែម្ដងមានវាចបន្តិចទេណាបាទហើយសម្រាប់បាទខ្ទង់8ដែលមានឲ្យ82បាទចេញ83ដល់2ប៉ុស្តិ៍ហើយ84មកគ្រាប់ទៀតមកមុនយើងបាទអញ្ចឹងបាទស៊ីមួយលេខបាទណាប៉ុន្តែអេមីនក៏បានឲ្យអូសនៅខ្ទង់8ហ្នឹងមកមុនយើងមានអេមីនឲ្យអូស8អូស30បាទជាងយើងបានចូលបាទអូស8 3ប៉ុស្តិ៍ហ្នឹងមកមុនយើងបាទចូល BCD តែម្ដងបាទអញ្ចឹងគេថាម៉ោង4យើងចូលច្រើនបាទអញ្ចឹងជាបន្តទៀតទៅម៉ោង6របស់យើងបាទអញ្ចឹងនេះគឺជាលទ្ធផលម៉ោង6ណាបាទសម្រាប់លទ្ធផលម៉ោង6នេះដែរបងប្អូនយើងបាទម៉ោង6គឺប៉ុស្តិ៍ A លេខធំគឺមានបាទ270បាទ656ហើយនិង927បាទជាមួយនឹងប៉ុស្តិ៍ A ដដែលបើលេខតូចបើគឺចេញមកកៅគាត់0864និងលេខ59បាទហើយនឹងបាទបាទប៉ុស្តិ៍ B ណាមកយើងប៉ុស្តិ៍ B គឺចេញ72បាទលេខធំគឺចេញ124ហើយសម្រាប់ប៉ុស្តិ៍ C គឺចេញលេខ24លេខធំគឺចេញ721វិញណាបាទហើយនឹងប៉ុស្តិ៍ D ប៉ុស្តិ៍ចុងក្រោយគឺចេញលេខ74បាទលេខធំគឺចេញ212បាទអញ្ចឹងឃើញថាតម្រុយសម្រាប់ម៉ោង6ណាបាទគឺយើងបាទគឺយើងអត់មានចូលទេមកយើងបាទសម្រាប់លេខតូចណាបាទយើងអត់មានចូលទេបាទប៉ុន្តែយើងបានចូលបាទលេខធំមួយគ្រាប់ណាបាទគុណត្រឡប់ណាមកយើងបាទមានឲ្យ4 12វាចេញ124ណាបាទយើងបានចូលគុណមួយគ្រាប់បាទលេខធំទៀតណាបាទចាមានក៏ជូនពរដល់បងប្អូនយើងសំណាងល្អណាបាទអឺចូលរួមអបអរដល់ពុកម៉ែបងប្អូនយើងដែលបានចូលនៅរង្វាន់ម៉ោង6ហើយនិងម៉ោង4ផងដែរបាទហើយក៏សូមចូលរួមសោកស្ដាយដល់ពុកម៉ែបងប្អូនយើងដែលមិនបានចូលនៅរង្វាន់បាទបាទអញ្ចឹងគឺថាការផ្ទៀងផ្ទាត់តម្រុយរបស់យើងក៏មានតែប៉ុណ្្នេះឯងណាបាទអញ្ចឹងកុំឲ្យខាប់ពេលយូរណាយើងទៅតាមដានទាំងអស់គ្នានៅតម្រុយថ្ងៃថ្មីតែម្ដងមកកុំឲ្យថាមាននិយាយច្រើនណាមាននិយាយច្រើនណាបាទបាទអញ្ចឹងមានសំលុបលេខតម្រុយថ្ងៃចាស់ចោលសិនណាបាទបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនយើងដែលមកថ្មីថ្មីដែលតំតែស្គាល់ Channel Admin បាទមានសូមចិត្តពុកម៉ែបងប្អូនយើងម្នាក់មួយកុំភ្លេចបាទជួយចុចបាទជាវនិងបើកសញ្ញារូបកណ្ដឹងមកកាន់ Channel Admin ម្នាក់មួយផងបាទជាពិសេសកុំភ្លេចបាទចុចមេដៃមេជើងដើម្បីបានគ្រាន់បានជាការលើកទឹកចិត្តមកកាន់ Admin ណាពុកម៉ែបងប្អូនយើងបាទបាទអញ្ចឹងសម្រាប់ថ្ងៃថ្មីនេះផងដែរ Admin ក៏បាទឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទនៅពីរលេខបាទពីរលេខគឺ Admin ឲ្យពុកម៉ែបងប្អូនយើងបាទ សម្រាប់ខ្ទង់ទី1គឺឲ្យមានឲ្យពុកម៉ែបងប្អូនយើងបាទនៅលេខបាទបាទគឺមានឲ្យពុកម៉ែបងប្អូនយើងបាទលេខ15បាទមកខ្ទង់ទៀតគឺឲ្យមានឲ្យពុកម៉ែបងប្អូនយើងបាទ38បាទសម្រាប់ខ្ទង់ទី3គឺមានឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទបាទមានឲ្យពុកម៉ែបងប្អូនយើងបាទលេខ62ហើយនឹងខ្ទង់ចុងក្រោយរបស់យើងណាបាទខ្ទង់ចុងក្រោយរបស់យើងគឺមានឲ្យពុកម៉ែបងប្អូនយើងបាទបាទនៅលេខបាទបាទ90បាទ95តែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនយើងណាបាទយកទៅផ្សងសំណាងកុំភ្លេចបាទចាក់គុណត្រឡប់បាទឬក៏ឡើងមួយលេខចុះមួយលេខណាបាទឃើញស្រាប់ហើយមិញបាទ admin ឲ្យ82បាទចេញ83ដល់2ប៉ុស្តិ៍បាទស៊ីមួយលេខតែម្ដងមកមុនយើងបាទអញ្ចឹងសម្រាប់លេខ3លេខណាបាទ3លេខគឺមានឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទ734បាទមកខ្ទង់ទៀតគឺឲ្យមានឲ្យពុកម៉ែបងប្អូនយើងបាទ852តែម្ដងណាបាទមានឲ្យ852តែម្ដងសម្រាប់3លេខអញ្ចឹងពុកម៉ែបងប្អូនយើងយក3លេខទៅផ្សងសំណាងកុំភ្លេចណាបាទចាក់គុណត្រឡប់បាទបដូរលេខចុះបដូរលេខឡើងណាបាទអត់បានគុណប្រយ័ត្នស្ដាយក្រោយពុកម៉ែបងប្អូនយើងបាទហើយសម្រាប់អូខ្ទង់បាទអូខ្ទង់គេមានឲ្យពុកម៉ែបងប្អូនយើងបាទបាទគឺឲ្យអូសនៅបាទខ្ទង់10បាទមកខ្ទង់ទៀតគឺឲ្យមានឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទបាទអូសនៅខ្ទង់6តែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនយើងបាទស្រឡាញ់ខ្ទង់មួយណាអាចអូសនៅខ្ទង់នឹងបានណាបាទឲ្យមានកជូនពោដល់ពុកម៉ែបងប្អូនយើងដែលបានយកលេខពីខាង admin យកទៅផ្សងសំណាងឲ្យមានសូមជូនពោឲ្យហេងហេងបាទចូលចំចំទាំងអស់គ្នាផងដែរបាទហើយកជូនពោដល់ពុកម៉ែបងប្អូនយើងណាបាទឲ្យរកស៊ីបាទចេះតែមានចេះតែបានបាទត្រាប់ចេះតែចូលបាទណាបាទចឹងឃើញថាការឲ្យតម្រុយរបស់ admin ក៏ឈានចូលមកដល់ទីបញ្ចប់ admin ក៏សូមលំអរកាយគ្រប់លាជួបគ្នាជាមួយនឹង admin នៅថ្ងៃស្អែកបាទបន្តបន្តទៀតបាទសូមអរគុណមកយើងបាទ បងប្អូនទាំងអស់គ្នាបើសិនជាចង់បានលេខបុក VIP ពិសេសនៅក្នុង chat អាច chat ចូលជាសមាជិកខ្ញុំនៅក្នុង chat បានចុចចំ profile ខ្ញុំសម្លឹងក្រោមថ្ងៃខែចុចចំ profile ខ្ញុំនឹងមកពេលអាវសអង្គុយហ្នឹងបងប្អូនចុចឲ្យបងប្អូននឹងឃើញ link បែបនេះបងប្អូនឃើញ link បែបហ្នឹងចុចចូលមកចូលមកបងប្អូននឹងដល់ page ខ្ញុំហើយហើយចុចចូលជាសមាជិកខ្ញុំនៅក្នុង chat ទាំងអស់គ្នាយកលេខបុកចំចំត្រង់ត្រង់ច្បាស់លេខ VIP ពិសេសនៅក្នុង chat គឺច្បាស់ចំចំត្រង់ត្រង់តែម្ដងចុចចូល profile ហើយចុចចំចំ link ហ្នឹងមកហ្នឹងហើយតម្រុយថ្ងៃហ្នឹងមានតែប៉ុណ្្នឹងហើយសូមអរគុណសូមជម្រាបលា។